อาเจียงเจียงเรียบมาเรียบเรียบไปจำพลังสะอาดมาก่อนปาปามาเจิงបបាម្ចាស់សាធុអបគុណណាស់ម្ចាស់ថ្លៃសូមអាដាមលោកទៀលសុមេតាទទួលនៅសេរីសួស្តីអពីយើងខ្ញុំទៀតបោះបាទសូមទទួលទៀតណោះបាទម្ចាស់សាទូកអបគុណណាស់ម្ចាស់ថ្លៃក្រោយពីលោកទទួលនៅសេរីសួស្តីអំពីយើងខ្ញុំហើយខ្ញុំបាទសូមអនុញ្ញាតឲ្យកូនស្រីចេញមកទទួលនៅសេរីសួស្តីអំពីសម័យខ្លួនបានទេបាទអរគុណណាស់ឥឡូវបានទេណាបានទេណាអញ្ចឹងសូមលោកទៀវមានព្រះដឹកដៃសូមមេត្តាជួយដឹកដៃសម័យខ្លួនបាទសូមលោកម៉ាក់អញ្ជើញខាងក្នុងហ៎ម៉ាក់ម៉ាក់ក្នុងតែម្ដងទេម៉ាក់អរសំឡេងខ្ពស់ដើម្បីកូនខ្ញុំចេញមកណាកូនផោតកូនកូនផោអកូនផោអោនមកកូនបាទចាំចុកបរំការឡើងចាំត្រឡាក់ត្រឡាក់កូនត្រឡាក់បាទមើលមុខកូនបាទណាលើកដៃអរប្រគុណគាត់វិញបាទទទួលនៅសេរីសួស្តីពីកូនកំឡោះមកបាទទទួលសេរីសួស្តីយ៉ាងមកកូនបាទដល់កូនផោងាកទៅយកកំរំការបាទកាន់ឲ្យស្អាតបែរទៅជាងអូនកាន់ទៅកូនស្រីមិញកាន់បែរទៅជាងសិនដាក់ចុះក្រោមតិចមកដាក់មើលកាមេរ៉ាតិចកូនមើលខាងនេះសិនកូនស្រីបាទងាកមកគ្នាយើងវិញកូនងាកមកគ្នាយើងកូនស្រីកូនប្រុសបាទអោកូនអោណាអោកោតែកូនអើអត្រកំរោមការឡើងមើលមុខគ្នាយើងកូនអើអោកូនគាត់មួយទៀតអោកូនឡើងវិញកូនប្រុសបាទអរគុណណាស់បាទអាចកូនអូខេ
มตรียมนะบ่าบ่าเจ๊ๆนูเจ๊ๆบ่าบ่าสมบ่าบ่าอสมครูอสมกระดบมาเอ่ยเอากันกา
3កូនប្រុសលើផ្កាស្លាឡើងប៉ាទទួលម៉ាក់ត្រកាញ់ដៃបាទសំឡឹងមើលម៉ាក់ប៉ាយើងញញឹមផងណាអាម៉ាក់ប៉ាទទួលបាទលើកដៃស្ពះឡើងឲ្យបើជ័យកូនផងនេះអាយចាឆ្នាំថ្មីហេងហេងដូចចាកូនរស់ស៊ីមានបានស្រឡាញ់គ្នាដល់ចាស់ចាសិនសូមអធិស្ឋានលើកម៉ាក់ប៉ាសូមខិតដឹកខាងក្រោយតិចសិនពីលើកដៃទទួលពរជ័យថ្ងៃរៀបចំមង្គលជ័យកូនបានលើកស្លាប្រពោជូនមេដាបៃតាសូមកមាទោសក្រៃលោកពាកសម្ដីថ្ងៃមុនកូនមានតកោះបោះបោកចំពោះលោកអ្នកមានគុណទាំងពីរយ៉ាងណាក្តីថ្ងៃរៀបចំមង្គលជ័យសូមឲ្យកូនទាំងពីរបានសុខបានសប្បាយសេរីសួស្តីតជៈតជុំរកទទួលទានមានបានរៀងរហូតតទៅថ្វាយបង្គំ3ដងមកទៀតកូនថ្វាយបង្គំ3ដងបាទដាក់ដាក់កាស្លាចុះមកចាស់សូមប៉ាម៉ាក់អញ្ជើញមកខាងនេះបាទជើញមកខាងនេះវិញបាទអាម៉ាក់ម៉ាក់សូមថ្វាយបង្គំបាទធំមកកូន1 2 3អាកូនផុសលើកការស្លាឡានសូមកមាទោសលោកទាំងពីរកូនណាសូមអាដាំជើញទទួលដាក់លើកផ្លូវទៅឲ្យកូនបាទក្មួយលើកដៃប្រណមទទួលពរជ័យសូមអាដាំពរជ័យក្មួយបងទៀតបងថ្ងៃនេះថ្ងៃច័ន្ទជាថ្ងៃជ័យសិរីសុស្ដីដល់ក្មួយទាំងពីរសូមជួបតែសេចក្តីសុខសេចក្តីចម្រើនបណ្ណាយានាបានសម្រេចដូចក្តីប្រាថ្នាកើតកាលវេគុំត្យៈជុំអង្គកូនខ្ចីប្រាថ្នាអ្វីអ្វីក្មួយទាំងពីរហ្នឹងគាត់ថានឹកឃើញគឺថាប្រាថ្នាក៏បានជ័យជំនះគ្រប់ភារកិច្ចទាំងអស់បាទសាធុសាអោថ្វាយបង្គំ3ដងទៀតកូនថ្វាយបង្គំលោក3ដងមកទៀតកូនណាអរគុណណាស់អសុំសុំមកទៀតទៀតបោះសុំអាងើបមុខឡើងអត់ថ្វាយគុំ3ដងមកកូនថ្វាយក៏1 2 3អកូនលើកការស្លាឡើងកូនណាសុំកមាទោសសុំពរជ័យសិរីសួស្តីសុំបាទសុំទទួលទៀតបោះទទួលដាក់លើកផ្លូវទៅបាទអកូនលើកដៃទទួលពរជ័យសូមឲ្យក្មួយប្រុសក្មួយស្រីទាំងពីរណាចេះស្រឡាញ់គ្នាចាប់តាំងពីពីនេះតទៅសូមតែសុខសប្បាយរកទទួលទានមានបានអកូនមួយណាអថ្វាយបង្គំលោក3ដងមកទៀតអកូនបាទអរគុណណាស់ជ័យសូមអាដាមជើងទៀតបងទទួលពីក្មួយបន្តិចមកសូមពរជ័យលោកចាស់ថ្លៃជើងទៀតបានជើងមកដល់ហើយ2 3កូនលើកការស្លាឡើងជូនទៀតបងសូមអាដាមជើងទទួលដាក់លើកផ្លូវទៅកូនទាំងពីរលើកដៃប្រណមទទួលពរជ័យណាសូមឲ្យចៅប្រុសចៅស្រីក្មួយប្រុសស្រីទាំងពីរសូមឲ្យបានសុខបានសប្បាយតជៈតជុំប្រកបដោយអាយុវណ្ណៈសុខៈពលៈបដិភិញ្ញៈកំបីគ្លៀតគ្លាតឡើយបាទបាទធុកអត់ថ្វាយបង្គំ3ដងទៀតកូនថ្វាយបង្គំ3ដងបាទអាចារ្យដាក់ម្ចាស់ដាក់ចូលខាងក្រៅវិញ2 3កូនលើកការស្លាទៀតកូនបាទសូមជូនទៀតបងសូមទទួលបាទទទួលដាក់លើកផ្លូវទៅលោកម្ចាស់ទទួលដាក់លើកផ្លូវអកូនតទីលើកដៃទទួលពរជ័យសិរីសួស្តីថ្ងៃយប់ចាំមង្គលជ័យសូមឲ្យក្មួយប្រុសក្មួយស្រីទាំងពីរសូមឲ្យបានសុខបានសប្បាយសិរីសួស្តីប្រកបដោយយុវណៈសុខៈពលៈបដិភិញ្ញៈកំបីឃ្លាតឃ្លាតឡើយអរគុណស៊ីមានបានថ្វាយបង្គំ3ដងមកទៀតមកកូនបាទអរគុណណាស់
សូមតែដៃអអសាតើឡើងចុះក្មេងជាយោសុខោលាភូបាទសូមលោកទៀវសូមជួយបាទសូមជួយដឹកដៃអាក្មួយប្រុសក្មួយស្រីដើម្បីដូរសម្លៀកបំពាក់បំពាក់គ្រឿងអលង្ការទៀតបោះបាទសូមអញ្ជើញទៀតលើកំរាព្រំអមនៃចំនួនក្នុងឱកាសពេលវេលាគ្រានេះខ្ញុំបាទទាំងពីរអ្នកនឹងសូមការអនុញ្ញាតនិយាយជើងការក្នុងវេលាគ្រានេះតែមុននឹងប្រពន្ធធ្វើសូមសំលេងឈ្មោះទេណាបាទបបាទម្ចាស់សាធុអរប្រគុណណាស់ម្ចាស់ថ្លៃខ្ញុំបាទសូមជំនួសជួសមុខឲ្យអាដាមលោកទៀវដែលជាប្រមាតាបិតាក៏សូមថ្លែងអំណរគុណចំពោះអាដាមលោកទៀវអ្នកអង្គញាលោកប្រុសលោកស្រីលោកតាលោកយាយទាំងអស់ដែលបានអញ្ជើញចូលរួមហែហមនៅគ្រឿងភពអភិបណ្ដាការត្បិតអីលោកដែលជាមាតាបិតាលោករវល់នៅភារកិច្ចនៅខាងលើខាងនេះទៀតណាលោកមិនបានចេញទៅថ្លែងអំណរគុណក៏សូមខន្តីអភ័យទោសសូមអធិស្ឋៃអាយយល់ទៅតាមពេលវេលាលោកមានកំណត់ធ្វើយ៉ាងណាឲ្យបានចប់មុនម៉ោង12ផងនោះអញ្ចឹងខ្ញុំបាទក៏សូមប្រពន្ធសូមផ្ដាំនៅកម្មវិធីតែម្ដងទៀតបងក៏សូមអរប្រគុណណាស់អញ្ចឹងខ្ញុំបាទក៏សូមប្រណិប័តជម្រាបសួរទៀតប្រុសអាដាមលោកទៀវអ្នកញាលោកប្រុសលោកស្រីលោកតាលោកយាយទាំងអស់ជាទីគោរពខ្ញុំបាទសូមប្រណិប័តជម្រាបសួរលោកតំណាងមេបាធំភ្ញៀវរបស់លោកអញ្ជើញមូនមិត្តជួបជុំអស់ហើយឬនៅទៀតបងបាទជួបជុំអស់ហើយតែណាមានដំណើរការអីសូមបន្តទៅចុះសាធុអរប្រគុណណាស់ម្ចាស់ថ្លៃលោកជួបជុំអស់ហើយចឹងខ្ញុំបាទក៏សូមតំណាក់តំណងនិយាយជើងការមុននឹងខ្ញុំបាទតំណាក់តំណងនិយាយជើងការខ្ញុំបាទសូមអធិស្ឋានក្រៃលោកខ្ញុំបាទនិយាយទៅមានការខ្វះខាតលឹះលួសឬមួយក៏មិនត្រឹមត្រូវទៅតាមក្បួនច្បាប់អពីបរមបរានបច្ចេកទេសដែលលោកបានចំណាចាទុកមកពីមុនឬមួយក៏ខុសនៅក្បួនច្បាប់ប្រដាប់ស្រុករបស់លោកប្រុសលោកស្រីលោកតាលោកយាយក៏សូមខន្តីអភ័យទោសខ្ញុំបាទផងទៀតបោះបាទអរគុណណាស់លោកមហាមានប្រាជ្ញាវៀងវៃណាសំដីក៏ពិរោះមើលមានកិច្ចការអីសំលេងបន្តទៀតចុះទេណាសាធុអរប្រគុណណាស់លោកអធិស្ឋានខ្ញុំបាទហើយខ្ញុំបាទក៏សូមជម្រាបផងដែរតាមពិតអ្នកដែលចូលមកតំណាក់តំណងនាយជើងការជាមួយលោកមេបាលោកប្រុសលោកស្រីអេដាមលោកទៀវអ្នកអង្ញាដែលជាប្រមាតាបៃតាលោកមេបាជួលើជួកណ្ដាជួក្រោមនោះតាមពិតអ្នកផ្លូវស្រីហើយខ្លួនដល់តែ3អ្នកឯណោះឈ្មោះថានាងកែវនាងកងនាងពិទូសរការនៃអ្នកផ្លូវស្រីទាំង3ក៏ជាតំណាងរបស់អេដាមលោកទៀវដែលជាប្រមាតាបៃតាលោកខាងកូនប្រុសលោកក៏បានប៉ណ្ណឹងពឹងពោរកអ្នកផ្លូវស្រីរកអ្នកមានគ្រួសារលោកថារវល់តកូនយំហើយតពឹងអ្នកនាងកញ្ញាកំកំមលោកថាមានការអៀនខ្មាស់លោកក៏បានពឹងលោកយាយចាស់ចាស់លោកថាចាំតិចភ្លេចច្រើនលោកក៏បានពឹងខ្ញុំបាទមកថ្ងៃនេះជំនួសជួសមុខឲ្យអ្នកផ្លូវស្រីទាំង3ត្បិតអីណោះការពិគ្រាមុនអាដាមលោកទៀវដែលជាមាតាបិតាលោកបានរៀបចំហៅថាពិធីចែចូវចែចូវរួចចប់សពគ្រប់ហើយលោកក៏បានរៀបចំពិធីជាប់ពាក្យជាប់សម្ដីមកហើយដែរលោកក៏បានឯកភាពរកលោកអាចារ្យត្រៃវេតអរាលោកគុនគូនៅរកពៀរាសីជេកមាសជេកប្រាក់កូនប្រុសកូនត្រីទាំងពីរឃើញថាបានថ្ងៃនេះជាថ្ងៃល្អជាថ្ងៃជ័យជាថ្ងៃសិរីមង្គលដល់ប្របីទើបលោកកំណត់រៀបចំអាពីពិពីអញ្ចឹងថ្ងៃរៀបចំអាពីពិពីនេះទៀតក៏នៅលើអ្នកមហាដល់ទៅ3តែថ្ងៃនេះខ្ញុំបាទមកតម្នាក់ទេទៀតណាតំណាងឲ្យលោកមហាទាំង3អញ្ចឹងទេក៏សូមប្រណិប័តជម្រាបអស់លោកមេបាអង្គញាញាព្រះតកោរៀនច្បងផងទាំងឡាយជាទីគោរពខ្ញុំបាទជំនួសជួសមុខឲ្យមហាទេពមហាមន្ត្រីមហាភក្តីក៏ជាតំណាងរបស់លោកណាក្រុមគ្រួសារសាច់ញាតិទាំងបានកុំរបស់លោកខាងកូនប្រុសលោកក៏បានពឹងចាំបាទមកថ្ងៃនេះនាំតែគ្រឿងភ័ព្វភាបណ្ដាការមានទាំងបច្ចេកទុំនំផ្អែមគ្រឿងប្របីស្រាប់ហັບថ្លាថងរងនោះព្រមទាំងស្លាពពកយកនគរដល់លវែងជ័យលវែងច័ន្ទកំណាន់អស់លោកមេបាដើម្បីនឹងសូមការអនុញ្ញាតរៀបចំអាពីពិពីព្រឹកនេះក៏សូមឲ្យលោកពិនិត្យពេជ្រពិលល្មើលមើលជាពិសេសលោកដែលជាតំណាងមេបាសូមលោកជួយពិនិត្យមើលទៀនពណ៌តតាគ្រឿងភ័ព្វភាបណ្ដាការដែលខ្ញុំបានជាតំណាងខាងកូនប្រុសបានមកនាំគាល់ដល់នៅលវែងជ័យច័ន្ទនេះតើត្រឹមត្រូវសំរុំគបទឹកចិត្តប្រតិដែរឬមួយយ៉ាងណាបើមិនទាន់សំរុំគបទឹកចិត្តប្រតិទេនោះសូមឲ្យលោកមានប្រសាសន៍ម្ចាស់ថ្លៃបាទអរគុណណាស់យើងខ្ញុំជាតំណាងឲ្យមេបាខាងស្រីទេណាការពិនិត្យមើលទាំងអស់វត្ថុទាំងអស់នេះដែលហែកំណត់មកមានដាក់ជាជួរណាបាទក្នុងឱកាសពេលវេលាគ្រានេះឃើញថាលោកមេបាក្មេងៗមើលឃើញច្បាស់មិនមានខ្វះដោយឡែកមេបាដែលវ័យចំណាស់ភ្នែកងឹតពិនិត្យទៅមិនដឹងថារបស់ផោះភីអ្វីខ្លះបើយកដៃទៅប៉ះខ្លាចវិឆ័យដួលអញ្ចឹងតែសូមឲ្យអ្នកផ្លូវចៅមហាទាំង3ហ្នឹងឡើងបេះបលេះ
ណាផ្លែឈើទាំងអស់ហ្នឹងជាខ្នាច់ជាខ្នាច់ជូនលោកវិបាតើលោកទទួលបានទេទៀតណាសាធុអបគុណណាស់ម្ចាស់ថ្លៃក្បួនច្បាប់អំពីបរមរានលោកតំណាងវិបាប្រកបរាប់ជានោះត្រូវណាស់ទៀតណាមហាទេពមហាមន្ត្រីមហាភក្តីហ្នឹងគឺឡើងច្រៀងរៀបរាប់មហាទី1ហ្នឹងច្រៀងរៀបរាប់ទៅមហាទី2ហ្នឹងមានសភៅកត់ត្រាផ្លែឈើហ្នឹងមកពីភូមិណាស្រុកណាមានប្រមាណមុខប្រមាណស្លឹកប្រមាណប្លូនចឹងទៅបានយកមកជូនលោកមហាធិបតីបានមហាធិបតីលើកជូនលោកវិបាពិនិត្យតើដៃតែដោយសម័យយើងក្រោយមកទៀតនេះមហានឹងមិនបានចេះជ្រៀងរៀបរាប់ឲ្យសមល្អប្រពៃក៏សុំពឹងទៅលើលោកគ្រូភ្លេងទៀតណាអញ្ចឹងខ្ញុំបាទសូមគ្រប់អញ្ជើញលោកគ្រូភ្លេងបាទអញ្ជើញទៀតជាកិច្ចចាប់ផ្ដើមក៏សូមលើកហាត់គោរពឯកឧត្តមអ្នកឧកញ៉ាលោកជំទាវភឿកិត្តិយសទាំងអស់ជាទីគោរពខ្ញុំបាទនាងខ្ញុំក៏សូមចូលខ្លួនមកជាអាជ្ញាកណ្ដាលធ្វើពិធីរៀងចំនួនជូនលោកមេបាដូចតទៅជ័យអមសុខហងសុខកងសប្បាយថ្ងៃនេះថ្ងៃជាពលាល្អមែនអងបើពិតសុខមែនបានអីបន្តជុំគង់អើយឲ្យខ្ញុំលុតលោកអើយលោកដៃខ្ញុំអើយប្រណមអើយលោកមេបាឲ្យខ្ញុំអើយរមរបអោផ្លែឈើនំបត់ណាអើយអនំក៏មកលោកអើយអើយអនសមអើយពីលើជ្រៀងរាប់ផ្លែឈើអើយតាមក្បួនអនំរ៉ាចេកនួនណាអមលោកអើយអើយបងមនណៃណាំវ៉ាក្រូចផ្លុំពុត្រីអើយទន្លប់អីអោគូលេណាបងមកអើយអោផ្លែមីលោកអើយលោកអូនអើយផ្លែមីនអើយកុនទឹមទុរេនទំពាំងអោបាយជូអើយអេខុតលមុតអោចុំពូលោកអើយស្លាមលូអើយរយពនអើយពោពីងគ្រប់គ្រាន់អើយទឹកក្រូចអោទឹកសរាងអើយពោពីងត្រៀបត្រាទទួលញាតយើងការគ្រឿងអរ័យប្រពៃស្របគ្រប់មុខគ្រប់ចម្ពោះជូនលោកមេបាសូមលោកមេតាទទួលហើយជ្រាបថាភពភិបណ្ដាការដែលលើកយកមករៀបអពាហ៍ពិពាហ៍កូនប្រុសស្រីលោកមេបាថ្ងៃនេះច្រើនណាស់បុរាណប្រពៃនេះលោកសួរថាច្រើននោះមានចំនួនប៉ុន្មានលោកថាមានចំនួន36មុខរីឯក្នុង1មុខនោះមានដល់មួយស្លឹក5ផ្លូនក្នុង1ផ្លូនមាន10ដបក្នុង1ដបមាន2គូ1គូមាន2ផ្លែបលោកមេបាលោករេរេពិនិត្យទៅឃើញថាខ្វះខាតលោកមេបាលោកមានប្រសាសន៍មកចុះខ្ញុំបាទនាងខ្ញុំនឹងវិលទៅបេះបលេះបំពេញសេរីសួស្តីកូនប្រុសស្រីលោកមេបាបន្ថែមទៀតសូមទានជ្រាបបាទការពិនិត្យមើលឃើញថាគ្រប់គ្រាន់ហើយទេណាមិនមានខ្វះកន្លះដោយប្រការណាមួយទេទេណាបាទអ
ปกนะมจ่าทลายโลกตำนางเมบาทบินเดนเมอร์เคยแต่ซอมละมอมให้จังเตเครื่องพลายเชื่อบันเต็งบันตุยนี่โลกตกเชื่อรางวัลจูนมาตำนางเชียงบ้านบ้านตั้งปูนตั้งปรามตั้งวิ่งเดินมวยยางหน้าเตียนเปล่าโลกเมียนบาท ลมก้อนคาคายต่างอ่อนนี่มันอายทะเยอเตอร์ตูพิวเจเตเจจังเตกะทาเนี่ยล้างบานตะเบ้เนี่ยปลายมันบานโฮมนะจังเตอบานเนี่ยล้างนึงบานเบ้ปลายบานตะเบ้ทองทองเตยอ่อนนะเราพิลุกไม่บ้าเป็นนิดจะบ้าโลกเมียนภาษาถ้าสอบครุบบ่โบหายอัดเมียนคว้าอัดเมียนจันล้อมกนาเตเปียถักคว้าเปียถักสอดนี่คืออัดเตสมโบโฮฮีนาไอ้แล้วลูกไม่บ้าถึงบูนลูกเมียนปฏิเจริญทลาลูกทารบบอกแต่งนี้ลูกกรอนเตเป็นนิดเตลูกเหมือนบานยกแต่ดาตุก หรือบ่มราพิยุลุกไม่บ้าไอ้นานุกเตลุกบ้านบ่มวัลบ่เว้นเจตนอบได้ดลัญญากันดาลปีพรุลุกเกิดเคยท่าบ้านเชียงรอมบ่มเป็นเสรีสู้สดายเอาโกนเพราะเสรีระบอโลกบัดโดยชนะขยมบาดเนียงขยมเมียนอำเนตรีอซาโตกระโสมเลิกได้จูนโปเจเสรีแมงกลวิบลสกมหาภาษาเซมซานติเจติจุมสกดมรุมเนียสู้เหมือนโกนเพราะเสรีจับได้คเนียโรคตัวตีนเมียนบ้านอายุยืนเวงต่อเรียงเตอร์ดซาไม่เอากบไปเคลียงเคลียดลายเจยอมเจยสุฮองสกองสกชิงรีบรอพลายเชอจูนลุกไม่บ้าจอบสอบครุบ เมียนโจกเมียนเจสไรมงคลศกสบายไม่น้องแม่บ่เปิดจะศกแม่นบ้านไอ้บรรโตเตวิ่งตามพลึกตึกลูกหวย กลายปีลงไปบาจ่าตมอาดำลงจมเตียวลงปลอมเปลียงไอกระเพียบคณีอาหายนั่นไล่ลงไปบาปะใบใจทานนะสมอ้อยนั่นพลอยจางมหาดำใบวิธีปรินนะในจินนวลขนมกะเปรี้ยวเกลียดในเตียนนะบาดสมกาอนุญาตเลิกใดล้างต่างอ้อคณีเตียนนะบาดอ้นเลิกใดเปลี่ยนล้างใจนะเลิกใดล้าง สนักขัดตังสมียงกัลยังสัพเพียตังสหติตังสขนาวธรรมตาจัสยิทแห่งเปรียมมาจาริโสทั้งไอเชียเปลี่ยละอทั้งไอเชียเปลี่ยบานจุบจุมสันดานกาโกนปรสไรสมนุกำนัดดักกระไซจัดใหญ่ยางปะเปยยังเชี่ยมสมเล็กได้บวงสูงกลบรัตนะไตรวัฏสะสันรัตบารมีพร้อมเตียงบารมีทาสาตึกได้เจียภูมิก็ไปถึงมูลหนึ่งเรียกจะในพรมเปยหนึ่งมูลก็ส้มเตียมตาเยียงในมวลเชื่อมาเชียทับปะได้ขนมกาเปรียเกลือในหนึ่งส้มกระรบเป็นเชื่อ โลกนักดำเนียนคนต่างลายเมียนเมียตาใบดาจิตดวงจิตตาเนี่ยติกะจวนต่างคางคางปรกคางใส่ส้มจูบจุ่มเลยกับราปรุงใส่ซอยพอเพียบนาคาในยังขยมรีบจำใส่สู้ใส่อภิเษกโกนประโกนใส่ยังขยมจะโกนใจตั้งใส่อภิเษกเรียบรอกดาวโดนตาส้มเชยเมาปิซารุใส่กาณาก็ส้มใบเพะเงาะกระสติเปอร์เจย์ใส่สู้ใส่ดาวดำลงจิตเตียวเปียจ้าดำกาต่างบุญสมัยครุ่นปีดำลงจิตเตียวได้บานโจรมต้องอ้อบานใส่ศอกจิมรันต่อเรียงเตอร์กับใบ Lên bát nái con sao dê Riêm tam lông đai Lông đạp mai hai na Miên tiền phải chơ Miên tiền ai cro gia Riêm chùn ai đôn ta Mình chạc lại ai anh chơi lột mốt Sẹp mắt sao dê รวยไทยเงี้ยงไกรอ้อยโปเจยออกคนนั่งจากไรจังสมบุกเลยสมสเปิร์ทอย
ពីបីអសុំកានថងរងកានកានក្រហមក្រហមនេះលោកតាលោកយាយខាងនោះជួយខាងនោះលោកតាលោកយាយជួយខាងនោះកានកានកានអានេះចៃអឺអាចជួយជួយលើកមកលើកផុតតិចមកទៀនផងលើកផុតណាអាចបានអញ្ចឹងលើកលើកនេះបាទដាក់ខាងមុខដាក់ចុះក្រោមមកវិញចាស់ដាក់ចុះក្រោមមកវិញហើយលើកមលូទៀតចៃលើកមលូមួយទៀតនេះជើងពៀនមលូចៃលើកជើងពៀនមលូជូនលោកយាយលោកតា បាទហើយតទួលយកមកដាក់ខាងមុខមកម៉ាក់ទទួលមលូដាក់ខាងមុខមកបាទហើយសុំម៉ាក់យកមលូឡើងហែកយកមលូ២សន្លឹកម្នាក់ម៉ាក់យក២សន្លឹកប៉ាយក២សន្លឹកបាទសុំ២សន្លឹកម្នាក់មកបាទសុំមលូខាងលើហ្នឹងមកថងរងនេះក៏បានបាទខាងហ្នឹងក៏បានដែរទៀតបាទសុំយកមលូ២សន្លឹកមកបាទយក២សន្លឹកហើយត្រឡប់ពោះនឹងពោះផ្អោបចូលគ្នាមកបាទបកមកសន្លឹកមកបាទចឹងទៀតផង បាទចាំមូទៅទៀនមូមូបដ ாய் មកបាទមូមូបាទហើយមកកំអាលទៀតបងអ្ហ៉ាម៉ាក់ម៉ាក់ដោជាមួយម៉ាក់លោកប៉ាអញ្ជើញដោមលូជាមួយលោកប៉ាណាណាបាទហើយមិនចេះពិសាក៏សូមដាក់ចូលក្នុងមាត់បន្តិចសិនដែរទៀតណាដាក់ចូលក្នុងមាត់អាចចៅលើកដៃសំពះអាគ្រូភ្លេងសំពកពើកំដរលោកមេបាពិសាសាលាណា នមោតស្សៈភគ្គវតារតោសម្មាសម្ពុទ្ធស្សៈឧកាសៈកតមតរោបោជោតស្សៈបោពុទ្ធោបព្រះទិយេស្មោះសានថ្ងៃនេះថ្ងៃជាពលាបានជួបជុំសន្តានទាំងប្រុសស្រីឥតដំណឹងទាវដែលជាមានតាបិតាលោកបានរៀបចំអភិសេកគោប្រកបត្រីរបស់លោកទាំងពីរក៏សូមគ្រប់ជួយអស់លោករកទេវតាកាសទេវតាពុទ្ធទេវតាមានបបការីជួយអស់លោក ពីដូនជីតាកុមារយិត្តកាទាំងប្រពើសន្តានទាំងខាងកូនប្រុសទាំងខាងកូនស្រីព្រមទាំងអស់លោកដែលជាគ្រូបានជួយតូចគ្រូបានជួយតំតកោះដែលអស់លោកជាអ្នកបីបាច់ថែរក្សាមេត្តាបិតាទាំងសងខាងលោកដីសូមជួយអស់លោកយាងមកសែនសោយទៅមនុស្សទាំងឡាយឲ្យពរជ័យសេរីសួស្តីតាមកូនប្រុសកូនស្រីកាពីរៀបចំអាពាហ៍ពិពាហ៍ថ្ងៃនេះសូមឲ្យបានសុខបានសប្បាយសេរីសួស្តីរកទួលទានមានបានរៀងរហូតតរៀងទៅ
Mơ camera. À ngược mục tờ lơ mơ mà mạ. Còn nà con khả năng mơ tờ mạ khả năng tớ mạ khả năng mơ khả năng mơ. Mà nà thoại bằng công lục bay đòn là con thoại công bay đòn mùi. Pí bay xong mạ tầng pí lực chương piên chun hỏi bằng con mà. Bà bá trô ca anh đài tớ. Bà con lục đài tờ tuôn con lục đài tờ tuôn. Bà nà tờ tuôn cho mà đặt hàng mục dương mà con. Bà đặt tận năng hai nghĩa tờ vinh lực đáy ao của rốc o bà con quạt mùi. Nà, bà anh con ná. Bà anh đặt đáy cho. Bà. À, nhầm hai nghĩa mà mơ mục này dương con nghĩa mơ mục này dương. Bà lực đầy miệp xuống này dương mùi. Bà ảnh gồm tích máu ngớp mục quên láng. Khmôi bro khmôi srei tầng pi đầy mùi tục bà ốc. Đầy mùi ba cầm rộp tầng pi nẹ bác mặc hàng mà nẹ. Bác đáy ba cầm rộp má. Bà chẳng là con ná. Ở con ná. Ây khmôi bro mơ cứ chân chiên ná đẹp bê ai con srei. Bà đầy pi con. Cắn mà chắc bạch láng lực chạy chiêng sân bằng hai chiêng. Lực phôn tích tiết con. Bà nghĩa ta con trầy. Bà bằng hai con trầy, bằng hai con trầy. Mà con trầy ngớp mơ mốc nê dương. Bà lực đầy xa phía hai ôn gốc mùi. Ngớp mốc làng vĩnh đầy xa đám trô có đầy cho vệ. Con phía mà con. Bà con bó phía hai trô mà riêng tăng prám phía yên ta chiêng tích. Bà trâu mà riêng tầng pram tới phụ yên tầng chiêng tích máu. Bà ọc con chả lên đáy ọc con nè môi tiên. Con mà lực đáy lăng ọc con kê phó. Bà đã đại cho. Con bẹ ai con trái tiết. Con phó. Bẹ ra con bà. จ่อได้ยืนจ่อกันไหนก็จ่อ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 จ
แมนคือยืนมาสบายใจนะคนนะอะไรจะออกคนในมวยเตี้ยนมาคนมาดังโกยตาสมรู้คนพอไอ้คนไรจับจิ้งจีนลาวมาเวงจะไปจิ้งจีนบางไฮติดเชียงนะคนจะไปจิ้งจีนติดหลังก็ไม่เคยกระจอบางกระจอบไอ้คนบางอังเงี้ยมุกตะเชียงที่มาคนพอบางอังเงี้ยมาคเนียยืนบางคนเลือกได้ถึงเปียติดเตอให้ได้ได้ได้สนามตัวก็ได้ช่วยเราก็ได้บางคนพอบ่าเกียงติดอังเงี้ยมาเกียงเวงบ่าเราออกคนในมวยเตี้ยเลือกได้ถึงเปียลาบ่าได้เจาะคนใส่จับมาใส่กอคนนะเลือกอาชาตัดโดยแบบโดยกายดีจังกับใบตะเชียงฮะได้ใจมากคนใบตะกามรามาอาชาคนนะบ่าเงี้ยมาก็ดาวเจสเปียพลีมาคนพอดาวต่อวิ่งเอาสเปียมาคนพอคนใส่สเปียจับกัดจังบ่าเงือกมุกคนพอมือมุกคนใส่คน
ลูกครูเพลงสมประกมบัดสนองเนียงมวยมาแต่นะออกคนจานเลยได้จะออกคนเนียงมวยตีดออกคนเลือกได้ประนำร้านไปประกมก่อนไปดองออกประกมก่อนนะคนนะไอจะเมียคนมาแล้วจะมาเอ้ยไปออกให้ขนมออกนะคนนะตกดูง่ายชีวิตได้ปุกแต่จะตกตบคณีไปมันตะเชียงก็ไปมันตะเชียงมาตบคณีไปมันตะเชียงคนมาคนจะจงเชื่อแค่บ้านสะอาดคนบอกจะจงเชื่อแล้วจะจงเชื่อบ้านจะบ้านสะอาดคนกึศมวยអពុកអើយមកអង្គទៅខាងស្ដាំកូនទៅខាងស្ដាំអោតគ្រប់មួយនឹងពេញភាពកដាលមួយទៀតកូនមកស្មើគ្នាកូនអង្គតាដាក់ដៃចុះអង្គបែរមករកគ្នាឡាកូនមកឆាត់មករកគ្នាឡាអើយកូនកូនស្រីខាត់ខាត់ចុះមកឆាត់មកទីទៅមកឆាត់ទីទៅបច្ឆិតមុខទៅនៅបានជាថតបានបាទអាកូនបងដូចគ្នាដែរថាមុខបានចិត្តទៅចង់ទៅបច្ឆិតឡើងពេកក៏ថាអស់ខ្លួនពិតណែអាកូនតាំងពីងាកទៅមើលជាងញាប់ញាប់ដាក់ជាងឡើងណាបាទអង្គមកមើលមុខគ្នាយើងលើកដៃជម្រាបសួរគ្នាយើងភ្លាមអោបគោរពមួយម៉ែកូនកូនឡើងកូនបងលៀនបានដៃតាំងពីហុយតកូនត្រីកូនត្រីផ្កាប់ពីលើផ្កាប់បាទអកូនចាប់ដៃឲ្យជាប់ងើបចូលឡើងកូនណាដល់ឡើយអូស្ងាត់ដៃអបអរសាទរទាំងអស់គ្នាជួយយោសុខាលាភូទុកបង្គំសុំលោកទៀវសុំមេត្តាជួយបានអនុញ្ញាតជូននៅប្រាក់ខណ្ឌឆ្លាប្រាក់ស្នាប់ទឹកដោះទៀតណាសុំមេត្តាបៃតាបាទទាំងខាងកូនប្រុសខាងកូនស្រីសុំលើកដៃជម្រាបសួរគ្នាមួយសិនទៀតបងបបាទម្ចាស់អសុំលោកប៉ាលោកម៉ាក់ខាងកូនប្រុសលើកជើងពៀនឡើងលើកជើងពៀនជូនតឡងហើយសុំតឡងទទួលលោកម្ចាស់ថ្លៃបាទអញ្ជើញទទួលដាក់ខាងមុខទៅដាក់ខាងមុខលោកប៉ាជូនទាំងលោកហើយទទួលហើយកុំជន់មកវិញអប៉ាចាប់กระดาษនឹងឡើងលើកប្រអប់នឹងឡើងមកกระดาษនឹងម៉ាក់អប៉ាលើកឡើងឲ្យប៉ាលើកត្រៃមើលទៅបាទបាទអប៉ាបកមកតែនឹងឯពាក្យខ្មែរយើងហៅថាខាន់ឆ្លាទៅណានៅក្នុងវចនានុក្រមខ្មែរភាគ1097គឺបានសេចក្តីថាចំនួនគឺមានដាបដាខាងកូនប្រុសជូនទៅមានដាបដាខាងកូនស្រីថ្ងៃនេះបាទពីទេណាបាទអាហ្នឹងលោកប៉ាបាទរាប់មើលធ្វើជាក្បាលរាប់តិចទៅទៀតប៉ុឲ្យជាងបាទអញ្ចឹងទេបាទអាបាទឲ្យណាជូនកតុយទៅវិញយ៉ាងណាសម្រាប់ប្រតិបរលោកចាស់ប៉ុនសុំម្ដុំនេះជូនទៅធនាគារខាងនោះខាងឆ្វេងដៃលោកប៉ាបាទបាទអប៉ាខ្ចប់ខ្ចប់វិញកណាបាទអញ្ចឹងមកបាទម្ចាស់បាទបាទដាក់លើជើងពៀននឹងមកវិញសិនហើយម៉ាក់ទុកដាក់នឹងទុកសបួសិនម៉ាក់ទុកដាក់ឲ្យសបួសិនចាស់បាទម៉ាក់ទុកដាក់សិនបាទអសុំហើយអសុំតឡងខាងកូនអសុំតឡងលើកជើងពៀនជូនមកតឡងខាងប្រុសវិញភ្ជាប់និស័យភ្ជាប់តលឹកបលឹងលោកណាបបាទម្ចាស់ដាក់ទុកខាងក្រោមមកហើយលោកប៉ាលើកกระดาษក្រហមហ្នឹងកញ្ចប់ហ្នឹងជូនទៅម៉ាក់ធនាគារទុកបាទI'm
tuôn cục cái quạt vào tại kinh một tiếng thì một tiếng mà tuôn tần lọ nên này môi tiếng mùi mà nè và tổng kinh chư có thể là tổng kinh mà tổng tuôn là tổng tổng chân tổng tuôn là tổng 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 bạn chắc xong chơi tật tua lên rồi nè. បានម្ចាស់ម្ចាស់ថ្លៃតំណាងមេបាធំជាទីគោរពសូមអធិស្ឋានទាំងអស់អញ្ចឹងទេខ្ញុំបាទសូមជូនជាគណៈជាគណៈជានិមិត្តរូបជាប្រមាណគូនឹងទេទៀនព្រោះតាមពិតសូមជូនទាំងអស់តែម្ដងណាលោកណាបាទតែជូនតែក្របទេណាតំណពសូមជូនតែក្របនឹងសាច់ខាងលើទេតំណពជើងពៀននឹងខ្ញុំបាទសូមយកវិញព្រោះបោះសំអាងទេទៀនព្រោះសូមអធិស្ឋានចៃយ៉ាងចៃសុហងសុខងសកានិយាយជើងការពាក់គ្រឿងអលង្ការលើគីនូនក្នុងវិលាគ្នានេះពិតតែមានសេរីសុខស្ដីម៉ែណោ